ការប្រើប្រាស់អេស៊ីលីដាមូបាលដើម្បីផ្ទេរប្រាក់ទៅធនាគារផ្សេងតាមប្រព័ន្ធបាគងដំបូងត្រូវចុចលើអេស៊ីលីដាមូបាលនៅលើទូរស័ព្ទដៃរបស់លោកអ្នកបន្ទាប់មកចុចលើផ្ទេរប្រាក់ប្រព័ន្ធនឹងទាមទារលេខសម្ងាត់ឬស្កែនទីមុខរួចចុចលើផ្ទេរទៅធនាគារក្នុងស្រុកតាមប្រព័ន្ធបាគងបន្ទាប់មកចុចលើផ្ទេរប្រាក់ទៅគណនីធនាគារហើយជ្រើសរើស ឈ្មោះធនាគារដែលលោកអ្នកត្រូវផ្ទេរទៅលោកអ្នកត្រូវជ្រើសរើសគណនីត្រូវកាត់ចេញហើយបញ្ចូលគណនីត្រូវទទួលបន្ទាប់មកបញ្ចូលចំនួនទឹកប្រាក់ដែលត្រូវផ្ទេរបញ្ចូលកំណត់សម្គាល់ឬគោលបំណងហើយចុចយល់ព្រមលោកអ្នកត្រូវផ្ទៀងផ្ទាត់ប្រតិបត្តិការឡើងវិញហើយចុចយល់ព្រមដើម្បីបញ្ជាក់លោកអ្នកបានផ្ញើប្រាក់ ពីកណនីរបស់លោកអ្នកទៅកណនីធនាគារផ្សេងបានសម្រេចសូមអរគុណអេស៊ីលីដាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត